សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបញ៉ាំខ្ញុំទៀតហើយជាមួយនឹងវិធីឆុងមីកូរ៉េឲ្យមានរសជាតិឈ្ងុយឆ្ងាញ់តែជាវិធីផ្ទាល់ខ្លួនរបស់នាងខ្ញុំចា៎ព្រោះដោយសារតែឆុងបើសិនជាយើងឆុងតែមីតែទេទៅវាអត់សូវWhip up my appetite.